អាមេរិកនិងកូរ៉េខាងត្បូងធ្វើសម្ពាធទម្លាក់គ្រាប់បែកដើម្បីសម្ញែងសាច់ដុំដាក់លោកគីមចុងអ៊ុនទស្សនិកជនជាទីមេត្រីសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងបានធ្វើសម្ពាធទម្លាក់គ្រាប់បែករួមគ្នាដោយប្រើប្រភេទគ្រាប់បែកជាក់លាក់ជាលើកដំបូងក្នុងរយៈពេល7ឆ្នាំបន្ទាប់ពីរដ្ឋធានីសេអ៊ូលលុបចោលកិច្ចព្រមព្រៀងដើម្បីកាត់បន្ថយភាពតានតឹងនៅតាមព្រំដែនឆ្នាំ2018ជាមួយនឹងកូរ៉េខាងជើងក្នុងសម្ពាធនេះមានវត្តមានរបស់យន្តហោះទម្លាក់គ្រាប់បែក B1B របស់សហរដ្ឋអាមេរិកមួយគ្រឿងនិងយន្តហោះចម្បាំងមួយផ្សេងទៀតរួមទាំង F-35B ទម្លាក់គ្រាប់បែក JDAM ក្រសួងការបរទេសកូរ៉េខាងត្បូងបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍មួយថាលើកចុងក្រោយដែល JDAM ត្រូវបានប្រើនៅក្នុងសម្ពាធរួមគ្នាគឺនៅឆ្នាំ2017ក្រសួងបានឧដឹងថាយន្តហោះចម្បាំង F-15KF របស់កូរ៉េខាងត្បូងបានធ្វើសម្ពាធបាញ់គ្រាប់ពុតនៅក្នុងពេលតែមួយដើម្បីបង្ហាញពីជំហរការពាររួមគ្នាប្រឆាំងនឹងការបង្កហេតុណាមួយដោយកូរ៉េខាងយើងសម្ពាធនេះកើតឡើងនៅពេលដែលកូរ៉េខាងត្បូងបង្កើនសម្ពាធលើកូរ៉េខាងជើងបន្ទាប់ពីរបបរបស់លោកគីមចុងអ៊ុនបានបង្ហោះបាឡុងប្រហែល1000ដោយមានសណ្ដោងសម្រាមនិងលាមកឆ្លងកាត់ព្រំដែនចូលដីកូរ៉េខាងត្បូងយោធាកូរ៉េខាងត្បូងក៏បានឲ្យដឹងថាទាហានកូរ៉េខាងត្បូងនិងអាមេរិកបានចាប់ផ្ដើមសម្ពាធឆ្លងកាត់ទន្លេក្នុងសប្ដាហ៍នេះផងដែរការបង្កហេតុទៅវិញទៅមករវាងបងប្អូនកូរ៉េទាំងពីរបង្កើនឱកាសនៃការផ្ទុះសង្គ្រាមលើឧបទ្វីបដែលពោពេញដោយអាវុធទំនើបទំនើបធន់ធ្ងន់និងមានបុគ្គលិកយោធាអាមេរិកប្រហែល 28,500 នាក់កំពុងឈរជើងរដ្ឋាភិបាលរបស់លោកប្រធានាធិបតីកូរ៉េខាងត្បូងយោនសុកយុលក្រុងនឹងបន្តសកម្មភាពយោធានៅជិតព្រំដែនជាមួយប្រទេសកូរ៉េខាងជើងដែលត្រូវបានផ្អាកជាផ្នែកមួយនៃកិច្ចព្រមព្រៀងឆ្នាំ2018ដោយជាសម្ពាធបាញ់គ្រាប់ពុតនឹងការប្រើប្រាស់ឧបករណ៍បំពងសម្លេងដោយចាក់សារនយោបាយនិងតន្ត្រី K-pop ចូលទៅក្នុងកូរ៉េខាងជើងកិច្ចព្រមព្រៀងដែលធ្លាប់បានគេមើលឃើញថាជាចំណុចសំខាន់មួយក្នុងការផ្សះផ្សាគ្នារវាងបងប្អូនកូរ៉េទាំងពីរនោះហាមឃាត់ការធ្វើសម្ពាធយោធានៅក្នុងតំបន់ព្រំដែននិងដាក់តំបន់គ្មានការហោះហើរកាលពីខែវិច្ឆិកាឆ្នាំមុនកូរ៉េខាងជើងបានប្រកាសលុបចោលកិច្ចព្រមព្រៀងដោយបដិញ្ញាថានឹងស្ដារឡើងវិញជាបន្ទាន់នៅវិធានការយោធាទាំងអស់ដែលត្រូវបានបញ្ឈប់កូរ៉េខាងត្បូងក៏ផ្អាកផ្នែកខ្លះនៃកតិកាសញ្ញានេះដោយចាប់ផ្ដើមប្រតិបត្តិការឆ្លប់យកការតាមអាកាសនៅជិតព្រំដែនបន្ទាប់ពីបានបាញ់បង្ហោះផ្កាយរណបចារកម្មដោយជោគជ័យ។